Jesus day អ្នកនរគ្នាជួបខ្ញុំបាទទីថា Dinner Food Table បាទថ្ងៃនេះខ្ញុំមកធ្វើសាឡុងឲ្យគេមកឈុតអ្នកនរគ្នានៅខាងខាងព្រៃភ្នៅនៅខាងព្រៃភ្នៅហើយនេះជាកូនកន្លង់ដែលចាស់គេឲ្យធ្វើហើយអ្វីដែលខ្ញុំចង់រៀបរាប់គឺសាឡុងអ្នកនរគ្នាជាប្រភេទឈើសក្រមឈើសក្រមសាឡុងគាត់នេះចាស់ហើយចាស់ហើយខ្ញុំបានវាយរៀបតំណបឲ្យហើយវាតែលេងទៅស្នាមកប្រេះប្រេះនេះទៅធ្វើទៅដល់ផ្ទះគេតែម្ដងដល់ផ្ទះគាត់តែម្ដងនៅខាងព្រៃភ្នៅព្រោះខាងខ្ញុំមានសេវាកម្មជួសជុលគ្រឿងអាហារចាស់ចាស់ទៅដល់ផ្ទះតែម្ដងចំពោះអ្នកដែលមានចំណាប់អារម្មណ៍អាចតំណងលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនេះតែម្ដងអ្វីដែលខ្ញុំចង់បញ្ជាក់នៅក្នុងវីដេអូនេះគឺរបៀបនៃការលេងលេងអ្នកទាំងអស់គ្នាអាចប្រើ NC ជាមួយបានពីព្រោះថា NC នៅពេលដែលយើងលេងជាមួយ delay ដាក់ពណ៌វាមកទីសាច់សឡុងហើយវាងាយស្រួលខាត់វាអត់ប្រប៉ាខាត់នៅពេលដែលយើងប្រើ BU ទេ BU វាស្អិតវាប្រប៉ាខាត់វាស្អិតប្រប៉ាខាត់ខាត់ពីទីជាប់ក្រដាស់ខាត់ច្រើនខាត់ពេលលេងយូរប្រើ NC ល្មមសម្រាប់ការបិទជាប់ជាមួយនឹងស្នាមមានប្រេះអីតិចតួចនឹងតែវាស្នាមធំអ្នកទាំងអស់គ្នាអាចប្រើសិលីជាមួយកាវដើម្បីទៅបំពេញកន្លែងញ៉ោប្រេះប្រេះទាំងអស់ហ្នឹងនេះខ្ញុំបានលាបទំនាប់ទឹកទី2ទំនាប់ទឹកទី2ទំនាប់ទឹកទី2និងទឹកទី3អញ្ចឹងខ្ញុំបានប្រើ PU ហើយបន្ទាប់មកនេះខ្ញុំបានប្រើពណ៌បន្តិចដែរគឺពណ៌តែក្រូចសំល្មមអរគុណចំពោះការតាមដាននៅវីដេអូនេះហើយបងប្អូនគួរស្គាល់មេតាមខាងទៅផងក្នុងវីដេអូក្រោយៗទៀតខ្ញុំនឹងរៀបរាប់លម្អិតអំពីរំលាយនៃការធ្វើពណ៌ដំណាំធម្មជាតិបានស៊ីផ្សាយអរគុណចំពោះការតាមដាននៅវីដេអូនេះចំពោះអ្នកដែលត្រូវការជាងដំណាំជួសជុលគ្រឿងសង្ហារឹមចាស់ចាស់មិនថាតុកទូក្រែតែនោះទេសឡុងហើយទេអាចតែអ្នកដំណំលេខទូរស័ព្ទបានអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត។